រៀមច្បងគំរូអកសុគន្ធកញ្ញាត្រូវគេលើកឡើងចំជាកម្ពុជាតារាចម្រៀងចរិតល្អទៅណាមកណាអ្នកចំនួនថ្មីគោរពស្រឡាញ់គ្រប់គ្នាមហាជនអ្នកគាំទ្ររបស់កម្ពុជាតារាចម្រៀងស្រីអកសុគន្ធកញ្ញាសុទ្ធតែបានជ្រាបហើយថាអ្នកនាងជាតារាចម្រៀងស្រីចាស់វស្សាមួយរូបទោះបីជាឈរជើងវិស័យសិល្បៈរាប់ឆ្នាំមកហើយមែនប៉ុន្តែនៅតែរក្សាបានប្រជាប្រិយភាពខ្លាំងដែលជាមួយនឹងសមត្ថភាពដ៏លេចធ្លោក្នុងវិស័យចម្រៀងរបស់អ្នកនាងពិតណាស់សប្តាហ៍ថ្ងៃកម្ពុជាតារាចម្រៀងស្រីអុកសុគន្ធកញ្ញាជាសិល្បករដែលទទួលភាពជោគជ័យខ្លាំងទាំងវិស័យសិល្បៈនិងជីវិតគ្រួសារដោយកំពុងសាងគ្រួសារមួយពេញលេញមានដីសុខខ្លាំងរីឯសិល្បៈក៏កាន់តែមានសន្ទុះប្រជាប្រិយភាពខ្លាំងឡើងលើសពីនេះអ្នកនាងអុកសុគន្ធកញ្ញាអាចចាត់ទុកជាសិល្បកររៀមច្បងគំរូមួយរូបដែលមានអចរិតថ្លៃថ្នូរគួរឲ្យគោរពស្រឡាញ់ខ្លាំងតែងចែករំលែកនៅបទពិសោធន៍និងចំណេះដឹងល្អតាក់ទងនឹងវិស័យសិល្បៈដល់អ្នកចំនួនក្រោយទៀតផងយ៉ាងណាមិញអ្វីដែលតែងធ្វើឲ្យមហាជនអ្នកគាំទ្រកត់សម្គាល់និងហាក់មានក្តីរំភើបជំនួសកម្ពុជាតារាចម្រៀងស្រីរូបនេះខណៈតែងឃើញសកម្មភាពរបស់អ្នកនាងមិនថាទៅណាមកណាឬចូលរួមកម្មវិធីជួបជុំណាមួយគឺអ្នកនាងតែងទទួលបានការគោលពន់លំទោនពីអ្នកសិល្បៈចំនួនថ្មីជាច្រើនពេញដោយក្តីស្រឡាញ់និងស្នាមញញឹមចេញពីចិត្ត។